មិននាងឯងថាវាទិញឆ្នាំតម្លាក់កូនចឹង យីមិនស្អីគេនេះអញប្រាប់ហើយអត់ជឿណែណែអាចស្ដាប់ឮផ្ទាល់នឹងវិជាឃើញនឹងភ្នែកថាវាទិញឆ្នាំតម្លាក់កូនមែន មិនក៏បងឯងនិយាយអញ្ចឹងមិនចង់ថាការជាមួយខ្ញុំមែនបើរឿងនឹងបែកការទៅបងឯងក៏មិនរួចខ្លួនដែរ ហើយធ្វើក៏ធ្វើប៉ុន្តែរឿងហ្នឹងកុំឲ្យឆ្លោះឆ្លើយសោះព្រោះបងមិនចង់ចោះគុកទេវ៉ៃ បាទខ្ញុំធានាបងថ្លៃឯងធ្វើតាមផែនការខ្ញុំប្រាប់ទៅ តែប៉ុណ្ណេះដឹងតែងាប់ទាំងអស់គ្នាហើយ អើខ្ញុំសុំទោសផងរឿងគ្រប់យ៉ាងវាបរាជ័យបាត់ហើយ ងាប់អញហើយគ្រាន់តែរឿងប៉ុណ្្នឹងសោះក៏អាចធ្វើឲ្យបរាជ័យដែរ ជុំអារងនិយាយជាមួយពីណាទៀតហ្នឹងវិញ បងមិនហ៊ានធ្វើទេអូនខ្លាចចាប់គុកចិត្តច្បាក់គ្មានថ្ងៃចេញណាស់ព្រោះនេះជាអំពើឃាតកម្មដ៏ខុសខើ ហើយបងឯងនៅខ្លាចដល់កាលណាទៀតដំណាក់កាលចុងក្រោយហើយមានតែបន្ថយទៅបើការងារនេះយើងធ្វើបានជោគជ័យយើងនឹងមានក្តីសុខនៅជាមួយគ្នា ហើយ មិនបាច់ភ័យខ្លាចទេបងថ្លៃការងារនេះខ្ញុំមិនឲ្យគាត់លុយដាច់ខាតឲ្យតែបងព្រមសហការជាមួយខ្ញុំ អូនឯងមិនមែនជាបងអូនឯងមិនយល់ទេទោះជាបងខឹងស្អប់ជាមួយប្តីបងយ៉ាងណាក៏ដោយក៏បងមិនដែលមានចិត្តចង់បែកបាក់ជាមួយគាត់ដែរអូនឯងយល់អត់ បើបងថ្លៃឯងចេះគិតគូរតាំងពីដំបូងពួកយើងក៏មិនដើរដល់ដំណាក់កាលនេះដែរ ដោយសារតែពេលនោះបងឈ្គល់មកពេលយើងលុយធំជាងគ្រួសារ បានហើយបងថ្លៃពេលនេះយើងជិះទូកជាមួយគ្នាហើយមានតែសហការគ្នាទៅក្រែងបងឯងនិយាយឲ្យតើថាធ្វើអីក៏ដោយក៏បងឯងព្រមដែរចុះឥឡូវមិនក៏ប្រែកន្លះអញ្ចឹង មិនដំបូងបងយកព្រមមែនតែមិននឹកស្មានថាគម្រោងផែនការឯងកាច់ថាដល់ថ្នាក់ហ្នឹងទេ មិនក៏បងឯងនិយាយអញ្ចឹងមិនចង់សហការជាមួយខ្ញុំមែនបើរឿងនឹងបែកការទៅបងឯងក៏មិនរួចខ្លួនដែរ ហើយធ្វើក៏ធ្វើប៉ុន្តែរឿងហ្នឹងកុំឲ្យឆ្លោះឆ្លើយសោះព្រោះបងមិនចង់ចោះគុកទេវ៉ៃ បាទខ្ញុំធានាបងថ្លៃឯងធ្វើតាមផែនការខ្ញុំប្រាប់ទៅ បានហើយបងដឹងហើយ គ្នាអើយអើគ្នានៅផ្ទះអត់ហ៎ ទេពីណាលោឡាអីណង អើបើនៅផ្ទះល្អហើយអញ្ចឹងអញមានរឿងសំខាន់ចង់ប្រាប់នាងឯង ហើយមានរឿងអីហងមើលទៅដូចសំខាន់ដល់ហើយដូចជាបញ្ញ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 ា រឿងសំខាន់ហ្នឹងបានអញមកប្រាប់នាងឯងមីនីកាប្រពន្ធអាលាក់កូនប្រសាលបងភាហ្នឹងណា ហើយមីនឹងវាមិនហង ហឹមហងហើយអញមិននឹកស្មានថាលើលោកនេះមានមនុស្សអាក្រក់អញ្ចឹងទេមីនីកាវាលួចតាក់តងជាមួយប្អូនថ្លៃវា ណែមកធារឿងនេះធ្ងន់ធ្ងរណាស់អញមិនលេងចូលទេខ្លាចគេប្តឹងបាសដៃបាសជើងឡើងទៅលើណា ខ្លាចអាចអីហងបើវាអញ្ចឹងមែនថ្ងៃមិញណាអញទៅពេលលបងសំឃើញវាទិញថ្នាំតម្លាក់កូន មីនេះក៏ហក់សតហ្មងថ្ងៃមិញក៏អញនៅពេទ្យលបងសំដែរអញឃើញវាទិញឆ្នាំក្តៅខ្លួនតាមិននាងឯងថាវាទិញឆ្នាំតម្លាក់កូនចឹង យីមិនស្អីគេនេះអញប្រាប់ហើយអត់ជឿណែណែអាចស្ដាប់ឮផ្ទាល់នឹងវិជាឃើញនឹងភ្នែកថាវាទិញថ្នាំតម្លាក់កូនមែន បាននៅវិកធាឈប់រុះទៅអញឃើញវាទិញឆ្នាំក្តៅខ្លួនមែនបើនាងឯងដឹងច្បាស់នាងឯងមិនទៅប្រាប់មីកបែពុនវាទៅ អារឿងនេះអញបានប្រាប់មីកបែបហើយតែមីមួយនឹងវារឹងក្បាលណាស់វាមិនជឿអញទេ អញក៏មិនជឿនាងឯងដែរគេទិញឆ្នាំបាត់ក្តៅខ្លួនសោះនាងឯងថាគេទិញឆ្នាំតម្លាក់កូននឹងអញឃើញតនឹងភ្នែកចុះបើអញអត់ឃើញអញមិនជឿនាងឯងដែរហើយ អាអាអាបើមិនជឿអត់ទៅវិញអញខំយករឿងការពិតមកប្រាប់ហើយនៅតែមិនជឿទៀត ហើយពួកបងឯងទៅមកពីណានេះ ជូនបងថ្លៃទៅទិញអីហ្នឹងហើយចុះឥឡូវបងលាក់ឲ្យឪទៅណាមិនក៏អត់ឃើញពួកគាត់ចឹង អូពួកគាត់ទៅកាប់ដីចការនៅក្រោយ ចុះដល់ឯងពងធ្វើអីនេះ ខ្ញុំពងរៀបចំបេះបន្លែស្លបង បាច់ទេឯងទុកនឹងចោះទុកឲ្យបានតែស្លឯងទៅដាំបាយទៅ ចាបង អាកាសល្អយើងបានមកដល់ហើយបងថ្លៃចាប់រៀបចំលឿនៗហ្នឹង បងដឹងហើយ អស់កម្លាំងដល់ហើយបើ ឪឯងសម្រាប់ចុះតើឲ្យខ្ញុំកាប់ម្ដង ឥឡូវខ្លួនឯងកាប់ចុះទម្រាំដល់ម៉ោងបាយយើងរួចហើយម្រងមុំ បាទឪ មិនអាណិតប្តី ខ្លួនឯងកាប់ទៅខាងតិច បាទឪ ប្រឹងរាល់ថ្ងៃដើម្បីគ្រួសារ បងថ្លៃឆាប់យកថ្នាំទៅដាក់ក្នុងសឡ បងដឹងហើយឥឡូវបងអាបែបទៅហៅឪសិនបែបវាឃើញបែបអីបែបបែបអូន ចាមានកែបង អូនឯងឆាប់ទៅហៅឪឲ្យប្តីបងមកមកហូបបាយមកហូបឆ្អិនហើយ ចាបង បងមិន បងឪមកហូបបាយមកហូបឆ្អិនហើយ ហ្នឹងហើយកូនឪទៅឥឡូវហើយតោះលាក់ទៅស៊ីបាយសិនចាំហើយចាំមកធ្វើទៀត បាទឪ អូផ្លេចដកភ្លឹងពីចក្រានដាំបាយខ្លោចអស់ល្មម តែប៉ុណ្ណេះដឹងតែងាប់ទាំងអស់គ្នាហើយហើយអញរត់ហ្នឹងមកស្លាប់ស្លាប់ញាប់ទៅណាមិនចេះមើលមកក្រោយចឹង ឲ្យខ្ញុំសុំទោសផងចែខ្ញុំប្រញាប់ទៅដកភ្លឹងចេញពីចក្រានដាំបាយខ្លាចខ្លោច អើយពិតជាចង្រៃយកមែនមានប្រកាច់អីថ្ងៃក្រោយរត់ឲ្យចេះមើលមុខមើលក្រោយផង កូនអើយនៅបកែកគ្នាហ្នឹងបាយមហូបឆ្អិននៅឪហេវបាយណា បានតែ ស៊ីទេទៅបើមានកប្រែករត់សាក់ស្លោកមកខ្ចៃស្លោកពុកអស់ហើយហ្នឹង ហើយមិនកូនឯងរត់មិនមើលមុខមកក្រោយអញ្ចឹងឃើញអត់ឥឡូវបាត់អីហូបនេះ ចាឲ្យខ្ញុំសុំទោសអ្នកទាំងអស់គ្នាផងឥឡូវចាំខ្ញុំទៅរកទិញម្ហូបធ្វើថ្មីឲ្យ ហើយមិនបាច់ទេមិនស្លាក់ស្លោកអើយអត់អីច្រាស់ទាំងអស់គ្នាហ្មងទៅ បានហើយនីកាអើយឈប់ទោសឲ្យកូនប៉ែទៅគ្នាក៏មិនចង់ឲ្យមានរឿងនេះកើតឡើងដែរ ទេអារងវាទៅណាវាវៃមើលទៅគួរសង្ស័យដល់ហើយរត់តាមមើលវាតិចសិន អើខ្ញុំសុំទោសផងរឿងគ្រប់យ៉ាងវាបរាជ័យបាត់ហើយ ងាប់អញហើយគ្រាន់តែរឿងប៉ុណ្ណឹងសោះក៏អាចធ្វើឲ្យបរាជ័យដែរ ជុំអារងនិយាយជាមួយពីណាទៀតហ្នឹងវិញ?